ករណីបាញ់ប្រហារជាបន្តបន្ទាប់បានកើតឡើងនៅដំបន់ឆ្នេរសមុទ្រនៃរដ្ឋវ र्ज ីនីាភាគខាងកើតសហរដ្ឋអាមេរិកកាលពីវេលាម៉ោង11យប់ថ្ងៃសក្ដောင်းនៅវ៉ាស៊ីនតោននាំឲ្យមនុស្សចំនួន2អ្នកស្លាប់និង8អ្នកទៀតរងរបួសនេះបាទតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារព័ត៌មានចនសិនហួរនៅថ្ងៃថ្ងៃសៅរ៍ទី27ខែមីនាឆ្នាំ2021បាទតាមមន្ត្រីប៉ូលីសនៅសង្កាត់វ र्ज ីនីាដឹកជពឆ្នេរសមុទ្រនៃរដ្ឋវ र्ज ីនីាបានឲ្យដឹងថាករណីបាញ់ប្រហារជាចំនួន2លើកបានកើតឡើងដាច់ដោយឡែកពីគ្នាដោយសារ មកមនុស្សចំនួន2អ្នកបានស្លាប់និង8អ្នករងរបួសប៉ូលីសកំពុងតែបន្តការស៊ើបអង្កេតដើម្បីវែងមុខរកខ្មាំងកំភ្លើងនិងមូលហេតុនៅពីក្រោយករណីបាញ់ប្រហារនេះមិនទាន់មានការអះអាងថាករណីបាញ់ប្រហារនៅរដ្ឋវើជីនីខាងលើនេះមានចោរពាក់ព័ន្ធនិងចលនាឬអង្គពុជសាសដែលបាននឹងកំពុងរិចរិលដល់កាន់តែធំឡើងនៅសហរដ្ឋអាមេរិកដែរឬមួយក៏យ៉ាងណានោះឡើយងាកទៅកាន់រដ្ឋកាលីហ្វ័រញ៉ាវិញប្រជាជនមួយចំនួនបានប្រមូលផ្តុំគ្នាដើម្បីតវ៉ាកុំឲ្យមានការរឹសអង្គពុជសាសជាពិសេសទៅលើ ជនជាតិអាមេរិកាំងដើមកំណត់អាស៊ី